បាទវីដេអូនេះនិយាយពីរបៀបបញ្ចូលហ្វូនអក្សរខ្មែរទៅក្នុងទូរស័ព្ទដៃប្រភេទ Android ដែល version 4.1.2 ជាដំបូងយើង download កម្មវិធីហ្វូនអក្សរខ្មែរចេញពី website khmerphaiti.org បន្តមកទៀតយើង copy ហ្វូនអក្សរខ្មែរចូលទៅក្នុងទូរស័ព្ទដៃរបស់យើងយើងផាសវាមកហើយបន្តមកទៀតយើងចូលក្នុង My File ដើម្បីទៅរក file ដែលយើងបាន download មិញបាន copy ចូលមិញនេះគឺជាខ្មែរកម្មវិធីអក្សរខ្មែរបន្តមកយើងធ្វើការ install ហើយយើងជិះពាក្យ done ហើយនេះកម្មវិធីអក្សរខ្មែរបានបញ្ចូលរួចរាល់យើងចូលទៅក្នុង Play Store ដើម្បីធ្វើការ download ខ្មែរ keyboard ខ្មែរ keyboard មានច្រើនប្រភេទដើម្បីយើងជ្រើសរើសយកប្រើតែខ្ញុំលើកតែមួយមកបង្ហាញទេឥឡូវនេះយើងធ្វើការ install ហើយយើង back home មកយើងចូលទៅកាន់ setting យើងរក display ពាក្យថា display តមកយើងរកពាក្យ font style style នេះយើងគឺយើងចូលទៅដើម្បីគ្រីសយកពាក្យខ្មែរតែខ្ញុំបានគ្រីសហើយជាហើយយើង back ថយក្រោយមកយើងរកពាក្យថា launcher and input យើងចុចលើនឹងមកហើយយើងចុចលើពាក្យខ្មែរ keyboard ហើយចុចពី OK ពេលនេះ tick វាបាន tick យើងត្រូវយកកន្លែង default យើងត្រូវកែវាទៅជាខ្មែរ keyboard វិញឥឡូវនេះការបញ្ចូលអក្សរខ្មែរយើងរួចរាល់ហើយយើងសាកវាយនៅក្នុង YouTube តែចេញអក្សរខ្មែរអត់ខាងក្រោមនេះគឺយើងដូរសញ្ញាកាដីយើងដូរជាអក្សរខ្មែរអូខេឥឡូវបាន complete ហើយ